បាទសួស្តីលោកគ្រូលោកគ្រូទាំងអស់គ្នាហើយថ្ងៃថ្ងៃនេះខ្ញុំបានបង្ហាញជូនតទៅនឹងល្បែងសិក្សាតទៅនឹងប្រភាគបាទបូកប្រភាគអញ្ចឹងយើងអាចថ្នាក់តូចៗយើងអាចប្រើប្រាស់ល្បែងសិក្សានេះបានអានេះករណីភាគបែងដូចគ្នានេះគឺយើងភាគបែងដូចគ្នាយើងអាចប្រើតាមនឹងបានអានេះភាគយកយើងអាចដូរបានអញ្ចឹងអញ្ចឹងអានេះគឺតទៅនឹងការបូកហើយខាងនេះតទៅនឹងចម្លើយរបស់វាអញ្ចឹងពេលលោកគ្រូលោកគ្រូយកទៅប្រើប្រាស់ទៅគឺយើងអាចអឺឲ្យសិស្សគាត់រៀនតាមរយៈល្បែងសិក្សានេះបានអានេះករណីភាគបែងដូចគ្នាគឺយើងអាចលេងតាមនេះបានហើយមួយទៀតតទៅនឹងភាគបែងខុសគ្នាអញ្ចឹងអានេះតទៅនឹងប្រភាគដែលមានភាគបែងខុសគ្នាអញ្ចឹងលោកគ្រូលោកគ្រូអាចអឺយើងយកល្បែងសិក្សានេះឬក៏យកអាហ្នឹងទៅបរៀនផ្ទាល់ក៏បានដែរយើងដូរលេខខ្លួនឯងទៅតែអានេះលេខតូចៗខ្ញុំដាក់ក្រោម20នេះបាទខ្ញុំដាក់ក្រោមលេខ20ទេអញ្ចឹងយើងអាចបដូរភាគយកបាទបដូរភាគបែងអីខ្លួនឯងបានបាទនេះយើងអាចបដូរទៅពេលបដូរទៅគឺនេះចម្លើយរបស់វាបាទអញ្ចឹងពេលដែលយើងបរៀនសិស្សយើងអាចប្រើអាហ្នឹងទៅគឺធ្វើឲ្យសិស្សគាត់ក៏ក៏ងាយយល់ដែរនេះតើតើនឹងការបូកវិភាគដែលមានភាគបែងខុសគ្នាហើយមួយនេះគឺខ្ញុំដាក់តើតើនឹងការបូកវិភាគដែលមានភាគបែងភាគបែងដូចគ្នាអញ្ចឹងឲ្យតើតើល្បែងសិក្សានេះគឺខ្ញុំនឹងតម្លាក់ចូលនៅក្នុង Telegram Channel Telegram អញ្ចឹងលោកគ្រូលោកគ្រូចុចលើ link ខាងលើទៅគឺចូលក្នុង channel នឹងអាចបើកយកទៅប្រើប្រាស់បានហើយបាទអានេះយើងប្រើប្រាស់នៅក្នុងកុំព្យូទ័រយើងផ្ទាល់ផ្ទាល់ហើយពេលដែលយើងបើកទៅបើសិនយើងបើកទៅគេឲ្យ save ម្ដងទៀតកុំភ្លេចដាក់ dot .html ប៉ុន្តែជាងការភាគច្រើនគឺបើកទៅគឺយើងប្រើបានអត់អីទេអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងតើតើនឹងការបូកវិភាគហើយដកវិភាគយើងនឹងមានពេលក្រោយទៀតបាទអរគុណច្រើន។